បាទសូមគោរពជំរាបសួរបងប្អូនអរគ្នាស្វាគមន៍ថ្មីការចូលមកកាន់ channel ខ្ញុំបាទឥឡូវខ្ញុំមានរូបមន្តថ្មីមួយសម្រាប់ចែករំលែកទៅដល់បងប្អូនដែលមានបញ្ហាអសមត្ថភាពផ្លូវភេទបាទអញ្ចឹងបងប្អូនអាចសាកល្បងជាមួយនឹងរូបមន្តមួយនេះបានបាទយើងផ្សំរូបមន្តអស់នៅបញ្ចូលគ្នាយើងអាចពិសាបានហើយហើយវាពើកម្លាំងយ៉ាងមានប្រសិទ្ធភាពផងដែរយើងប្រើមិនចាំបាច់យូរទេយើងប្រើតែម្ដងពីរដងនោះគឺមានអារម្មណ៍ថាអូខេគឺប្រសើរជាងមុនអញ្ចឹងរូបមន្តមាន ABC មួយកំប៉ុងមកបាទហើយទឹកដោះគោឆៅឬក៏ទឹកដោះគោស្រស់មួយកំប៉ុងដែរមកកំប៉ុងតូចតានេះហ្នឹងហើយយកពងមន់បាទយើងដាក់ពងមន់មួយគ្រាប់មកពងមន់ហ្នឹងយើងយកតែក្រហមទេបាទអញ្ចឹងរបៀបនៃការធ្វើបងប្អូនគូសគូស ABC ចាក់ចូលកែវប្រហែលជាប៉ុណ្ណេះមកបាទហើយទឹកដោះគោឆៅក៏ប៉ុណ្ណឹងដែរយើងរួមទឹកដោះគោឆៅមួយកំប៉ុងដោះគោឆៅហើយជាប៉ុណ្ណេះទេអញ្ចឹងយើងចាក់ទឹកដោះគោឆៅហើយនឹងស្រាយ ABC នឹងបរិមាណពីស្មើគ្នាបន្ទាប់មកយើងកូរវាតិចមកយើងចាក់យើងគោះពងមន់ចូលយើងពងមន់យើងយកតែក្រហមទេបាទទៅនេះថាមានកម្លាំងព្រឹសតែម្ដងយកតែក្រហមចូលយើងកូរវាសាប់ដាក់ទឹកកកចូលម្ដងពីរមកឲ្យត្រជាក់បងប្អូនអាចពិសាបានហើយបាទមុនពេលចូលគេងរយៈពេលកន្លះម៉ោងទៅ1ម៉ោងគឺបង្កើនធម្មពលកម្លាំងខ្លាំងក្លាបងប្អូនប្រើតែម្ដងពីរដងគឺយើងមានអារម្មណ៍ថាដឹងប្លែកខ្លួនឯងចាក់ជាពំខានអូខេអញ្ចឹងគឺវីដេអូនឹងមានប៉ុណ្ណេះរាល់ចំណងផ្សេងៗបងប្អូនអាចខមមិនសាកសួរបន្ថែមទៀតបានបើសូមអរគុណសូមជម្រាបលា